លោកអ្នកនាងជាទីមេត្រីច្រៀងផងរៀនផងទីបំផុតពេជ្រថៃប្រឡងជាប់បាក់ឌុបហើយគឺទទួលបាននិទេសដ៏ល្អនេះពុកម៉ែបងប្អូនហ្វែនហ្វែនក៏ដូចជាប្រិមិត្តទូទៅភ័យច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានគឺពេជ្រថៃនោះដែលជាម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia រដូវកាលទី1កាលនោះពេជ្រថៃទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ហ្វែនហ្វែនរបស់ខ្លួនស្ទើរមិនគួរឲ្យជឿនិងនឹកស្មានមិនដល់មកទល់ពេលនេះភាពល្បីល្បាញរបស់ពេជ្រថៃក៏នៅតែរក្សាបានដដែលហើយតែងតែលេចមុខនៅក្នុងកម្មវិធីផ្សេងៗមិនដែលដាច់ឡើយនិងមានបទចម្រៀងថ្មីៗសុទ្ធតែពេញនិយមចេញជាបន្តបន្ទាប់ផងដែរពិសេសឲ្យលេចមុខពេជ្រថៃម្ដងអ្នកគាំទ្រតែងតែស្រែកហ៊ោកញ្ជ្រៀវយ៉ាងខ្លាំងចំណែកម្សិលមិញនេះនាថ្ងៃទី22ខែធ្នូឆ្នាំ2022គឺជាការប្រកាសលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺសម្រាប់រាជធានីភ្នំពេញនិងខេត្តហើយទី23ខែធ្នូនេះគឺជាការប្រកាសលទ្ធផលតាមបណ្ដាខេត្តនានាក្នុងនោះគេឃើញពេជ្រថៃក៏បានទៅមើលឈ្មោះដែរជាលទ្ធផលអ្នកខេត្តបាត់ដំបងរូបនេះបានជាប់ហើយពិសេសទទួលបាននិទេស C គឺជានិទេសដ៏ល្អមួយរំភើបពេកតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសរូបនេះបានពោលពាក្យទាំងរំជួលអារម្មណ៍លាយឡំទាំងភាពរីករាយថាទីបំផុតខ្ញុំអាចធ្វើបានហើយ819គឺនិទេស C ឃើញបែបនេះแฟนមិនចាំយូរក៏បានចូលខមមិនអបអសាទរឡើងផ្អើលពេញ Facebook ហើយអ្នកខ្លះក៏បាននិយាយថាការងារនៅហងមាសផងរៀនផងត្រៀមប្រឡងផងប្អូនត្រូវបែងចែកពេលវេលាលទ្ធផលនៅតែល្អពូកែណាស់អាយដល់តូចហើយក៏នៅមានពាក្យពេញជូនពរពេជ្រថៃជាច្រើនថែមទៀតផងចាពេលនេះពេជ្រថៃទទួលបានលទ្ធផលប្រឡងហើយគឺថាជាប់បាននិទេស C គឺជានិទេសដ៏ល្អមួយផងដែរគួរឲ្យសរសើរមែនទែនច្រៀងផងធ្វើការផងរៀនផងប្អូននៅតែអាចធ្វើបានល្អជូនពរឲ្យពេជ្រថៃជោគជ័យនៅក្នុងវិស័យការងារផងវិស័យសិល្បៈផងចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកតាមដានទៅព័ត៌មានមួយទៀតដែលមិនឆ្ងាយពីការប្រឡងបាក់ឌុបនេះទេដែលតេតងទៅនឹងនៅចាំប្អូនគឹមហុងអាយុ13ឆ្នាំប្រឡងបាក់ឌុបទេពេលនេះចេញលទ្ធផលហើយគឺទទួលបាននិទេសចាថាតើនិទេសអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីពេលថ្មីៗនេះមានការសៀចែករំលែកនៅប្អូនប្រុសទៀងគឹមហុងដែលមានអាយុទៅតែ13ឆ្នាំប៉ុន្តែអាចចូលរួមប្រឡងបាក់ឌុបឆ្នាំសិក្សា2022នេះបានដោយសារតែប្អូនប្រុសមានសមត្ថភាពខ្ពស់ទៅអាញ់ឈានដល់ការប្រឡងទៅតែអាយុ13ឆ្នាំប៉ុណ្ណោះដែលជាសិស្សវ័យក្មេងជាងគេបំផុតនៅក្នុងប្រទេសយើងជាស្ដែងបន្ទាប់ពីប្រឡងរួចប្រិមិត្តជាច្រើនក៏ចង់ដឹងថាតើប្អូនទទួលបាននិទេសអ្វីដោយនៅក្នុងនោះយោងតាមការប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញឲ្យឃើញថាប្អូនប្រុសគឹមហុងប្រឡងជាប់ទទួលបាននិទេស C ផងដែរពេលទទួលបានលទ្ធផលនេះហើយមហាជនជាច្រើនក៏អបអរសាទរចំពោះលទ្ធផលនេះផងដែរចាពេលនេះលទ្ធផលប្រឡងបាក់ឌុបឆ្នាំ2022គឺចេញហើយដោយក្នុងនោះយើងបានឃើញថាប្អូនប្រុសគឹមហុងដែលមានអាយុទៅតែ13ឆ្នាំនោះគឺប្អូនប្រឡងទទួលបាននិទេស C ដែលជានិទេសមួយដ៏ល្អផងដែរហើយបើយោងតាមក្រសួងបានប្រកាសថាបេក្ខជនប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង5ធ្នូ2022គឺសរុបចំនួន 95,000
950នាក់ត្រូវជា 72.33% នៃចំនួនបេក្ខជនមកប្រឡងចា៎អរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា